ព្រះគ្រិស្ណៈអវតារទី9របស់ព្រះវិស្ណុធំទ្រង់ក្មេងគង្វាលព្រះគ្រិស្ណៈជាអវតាររបស់ព្រះវិស្ណុចំនួនទី9ត្រង់ជាព្រះនរីកាឡាខ្លួនបានមកបំពេញមហាបេសកកម្មដ៏ធំមួយនៅក្នុងរឿងរាមាយណៈដែលខ្មែរយើងស្គាល់តាមរយៈរឿងរាមកេរ្តិ៍កាលពីព្រះវិស្ណុចាប់កំណើតជាព្រះរាមនៅក្នុងអវតារទី7ទ្រង់មានភារកិច្ចបង្ក្រាបក្រុងរាមជាអសរៈ មានឈ្មោះថាទសមុខពេលនោះទ្រង់មានព្រះលក្ខណ៍ជាប្អូនតែមានម្ដាយតិចតីលោកព្រះរាមស្គតទៅក៏បានយាងទៅកាន់រូបដើមរបស់ទ្រង់វិញដោយសារតែឋានមនុស្សមានការកាត់ចលាចលសាច់ថ្មីបណ្ដាលមកពីអសរៈដែលទ្រង់បានសម្លាប់នោះមកកើតជាកាមសៈមានឫទ្ធានុភាពខ្លាំងក្លាជាងព្រះអញ្ញហើយបានដើររាតត្បាតពិភពមនុស្សនិងឋានសួគ៌ផងនោះព្រះវិស្ណុក៏បានយាងចុះមកសាច់ថ្មីដោយមកចាប់កំណើតជាក្មួយរបស់ស្ដេចឫស្យាកាមសៈនេះតែម្ដង។